សូមបងប្អូនចុច Subscribe នៅពេលនេះដើម្បីទទួលបានព័ត៌មានតារាជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅរឿងកាន់តែធំហើយអ្នកនាងជន់ច័ន្ទលក្ខណាចង់ប្តឹងឲ្យសម្ដេចហ៊ុនសែនចាប់ខ្លួនអ្នកនាងមេងកាពេជ្ជតាមកសម្រាប់អត្តបទព័ត៌មាននេះផងដែរខ្ញុំបាទធ្វើការដកស្រង់ចេញពីគេហទំព័រ អ្នកបងមេកាពេជ្ជតាគាត់រិះគន់ខ្ញុំថាខ្ញុំគ្រប់គ្រងរដ្ឋាភិបាលគឺមានន័យថាគាត់មិនពេញចិត្តព្រមទាំងប្រឆាំងនឹងការគ្រប់គ្រងរបស់ខ្ញុំដែលតែងតែចេញមុខគ្រប់គ្រងរដ្ឋាភិបាលនិងសម្ដេចទាំងពីរដោយចំហដោយមិនលាក់បាំងនិងមិនលាក់លៀមខ្ញុំគោរពស្រឡាញ់បកប្រជាជនដោយគ្មានលាក់បាំងមិនដែលខ្លាចបកផ្សេងជេរដៀលវាយប្រហារអ្វីមួយសុខចិត្ត ទ្រាំឲ្យគេជេរប្រតិចគ្រប់បែបយ៉ាងដោយមិនគិតល្បិចកិច្ចកលមាត់ថាស្រឡាញ់តែជ្រើសរើសអ្នកផ្សេងនោះទេមិនដូចជាគាត់សំងំយកប្រជាប្រិយភាពពីបកផ្សេងហើយធ្វើការយកលុយប៉ុះរបស់រដ្ឋាភិបាលនោះហើយក៏និយាយបានថាគាត់ជាសកម្មជនបកនយោបាយផ្សេងពីរដ្ឋាភិបាលដូច្នេះសូមថ្នាក់លើយល់តាមការគួរ នេះជាព័ត៌មានដែលវេបសាយផ្សេងៗបើជាអ្នកសរសេរមុនតារាញូសសរសេរតែបងមិនអើពើរករឿងទេបែរជាគាត់មកសរសេរវាប្រហាប្រធានសមាគមហើយវាប្រហារឿងនយោបាយទៀតធ្វើជាមនុស្សចាស់ហើយជារៀមច្បងសិល្បៈទៀតសឹងតែខ្លាចតែជាវីរៈសិល្បៈហើយសូមបីតែពិចារណាផង បើចង់វែកញែករករឿងគួរតែធ្វើឲ្យគ្រប់វេបសាយកុំវាយប្រហារតែខ្ញុំបងដៀលថាខ្ញុំរៀនបានតិចអ្នកបងដៀលដល់គ្រួសារខ្ញុំទៀតនេះជាសន្តានរបស់អ្នកបងបើខឹងនឹងអ្នកណាគឺរៀលដាលទាំងពូជគេដូចជាការដែលបងខឹងខាត់សខឹមបែរជាទៅចង្អុលមុខអ្នកម្ដាយរបស់គាត់បងនិយាយត្រូវខ្ញុំរៀនបានតិចគិតទៅបង គិតទៅបងមើងងាយអ្នកដែលរៀនបានតិចណាស់អ្នកបងថាខ្ញុំលោកដៃរឿងអ្នកសិល្បៈទាំងតូចតាចគឺមានន័យថាបងជាមនុស្សអាត្មានិយមអញ្ចឹងតើទើបបងមិនសូវជាមានទង្វើមនុស្សធម៌ទៅលើអ្នកសិល្បៈក្រីក្រមានតែសារព័ត៌មានតាមកាសែតទស្សនាវដ្តីពាក់ព័ន្ធទៅនឹងរឿងរ៉ាវស្នេហាជាមួយនឹងប្រុសនេះប្រុសនោះទាំងក្មេងទាំងចាស់និងសារព័ត៌មានអំពី ប្រទូសរាយដាក់អ្នកនាងខាត់សខឹមនិងអ្នកម្ដាយរបស់គាត់ព័ត៌មានប្តឹងផ្ដល់ជាមួយនឹងអ្នករៀបចំកម្មវិធីនានារួមទាំងព័ត៌មានអំពីអសិលធម៌ដាក់អ្នកកសែតព័ត៌មានជេរបញ្ចោបងស្រីនិងកាត់កាលបងប្អូនរឿងរ៉ាវស្នេហាត្រីកោណរវាងបងប្អូនបង្កើតរួមទាំងសារព័ត៌មានជេរបញ្ចោជាសម្លេងតាម YouTube ហើយកាលនោះបងខឹងអ្នកកសែតយកបងមកប្រៀបធៀបជាមួយនឹងខ្ញុំគឺអ្នកបងថែមទាំងមិនស្ដីរកខ្ញុំដែលមិនដឹងរឿងទាំងនោះហើយក៏មិននៅកន្លែងកើតហេតុទៀតផងតែខ្ញុំមកក្រាស់តាមជំរាបសួរអ្នកបងទាំងគេមិនពេញចិត្តភ្លេចឬនៅបងកាលបងចេះទឹកត្រីដាក់គាត់ហើយនិយាយថា កុំយកអ្នកបងដែលមានឋានៈជាជំទាវមកប្រៀបធៀបជាមួយនឹងខ្ញុំដែលជាអ្នកសិល្បៈហេតុតែបងមានងាយជាជំទាវចង់ធ្វើអ្វីដាក់អ្នកណាជាអ្នកណាគឺគ្មានក្រែងទេសូម្បីតែពេលសំដែងលើឆាកជាមួយនឹងខាត់សខឹមអ្នកបងដើរតួជានាងទាវខាត់សខឹមដើរតួជាយាយផាន់អ្នកបងហាមនិងបញ្ជាមិនឲ្យចង្អុលមុខផាន់ បើមិនឲ្យចង្អុលមុខលេងនៅលើឆាកឡើយតាងាយជាជំទាវរបស់អ្នកបងអស់ចាមម្លេះពេលអ្នកបងមានឋានៈពងខ្ពស់គឺអ្នកបងមើលងាយអ្នកសិល្បៈតូចតាចណាស់បើទោះបីជាខ្ញុំរៀនបានតិចបានទៀបតែពេលនេះតែពេលដែលខ្ញុំលែងលះជាមួយនឹងប្តីគឺគ្មានចំនួនដែលលែងលះដោយសន្តិភាព ដោយមិត្តភាពមិនលែងលះដោយបញ្ចោផ្អើលអ្នកពិភពសិល្បៈដូចជាអ្នកបងដែលបានរៀនខ្ពស់ដែរ
Cách tới nè bông bất chìa riêng chân đi, xâm lên miếng tiếng chùm riêng nâng bánh chào mẹn. Bà chóng bàn đồng này nhì, xôm đi dìa tròn một, cùng bánh đàm đôi lập bạch. Hai, thà ní kết trâm tay chìa bật thiên xa lập bạc cô khám ai. Khám biên khăn nông đôi chìa nè bông chào tê. Khi nhóm mặt đài pra khăn nông, tờ càng nè xa lập bạc nà tê. Cứ xa má cùng, miên mê thể vi chìa nè tô bạc đây chù nè xa lập bạc. Đài miên rương tẹt tông tình nâng phơi chá bạp, ruộm tiền rương kết đây. Rốt bọt nè bông, nâng nè cả sạch mà nè phong đài. Tài nè bông, hai tài chong chìa nè kết đây. Lơ nè cả sạch nô, cô mân xa bài chật. Nâng xa mạ cùm đại khom xâm rộp xâm rùa chùm lúa. Rồi bỏ nẹ bông chì mùi nâng nẹ cà sạch. Hai nẹ bông có tay anh ta. Mân xa bài chật. Nâng miên. Nâng xa mạ cùm rồi hôn mặt tôi nâng bê nì. Nẹ bông cùng kết thả. Xa mai nì chìa xa mai bà ẩm nát. Nâng khăn ông đôi chìa ca bì mùn. Nẹ bông miên thả nạ chìa chùm tiêu hai đa rộp rương. Vê tọp bằng chào. Nâng bằng chìa các ba nẹ tôi tiếp xò. Bạn đi xa xăng tay chia sẻ và rộp bỏ nẹ niêng tròn chăn đẹp cả ná cho lại tốp và chỉ mùi nâng đá ra srei vây chùm nà mình kẹp phải chân đà rồi hôn mặt tôi từng bình đi nẹ tiếng pi nơi tay mình tuôn bình chọp nơi rương ra ư và nẹ tiếng pi lời đôi một đồng bồn lai miên bật tạc cam bật tù chùm vinh xa bò rồi miên thá nẹ niêng mình kẹp phải chân đà và bật lẹ រិទ្ធរដ្ឋថាពិបាលជាពិសេសគឺធនធានគីជាតិបែសាព័ត៌មាននេះត្រូវបានចុះផ្សាយដោយវេបសាយរបស់បច្ចនច័ន្ទលក្ខណាបន្ទាប់មកមេងការពិចិនដាខឹងយ៉ាងខ្លាំងបើបង្ហាញជូនជាសាធារណៈនៅរឿងរ៉ាវរបស់អ្នកទាំងពីរក៏ប៉ុន្តែសារទាំងនេះត្រូវបានគេបោះចែករំលែកតតគ្នាច្រើនទៅបើធ្វើឲ្យមេងការពិចិនដានៅតែមិនសុខចិត្តក៏បានពលះ ម្ដងទៀតដល់រហូតដល់តារាស្រីចនច័ន្ទលក្ខណាក៏បានធ្វើការបង្ហាញជូននៅសារបោះចាំងច្រើននៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook និងចង់ឲ្យសម្ដេចតេជោហ៊ុនសែនបោះចាប់ខ្លួនមេការពិចិនដាទៅប្រមានផងដែរបាទដូច្នេះសម្រាប់ខ្ញុំបាទសូមបញ្ចប់ប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ទូរទស្សន៍ថោនបង្កើតកម្មវិធីចំនួន10នៅដើមឆ្នាំ2018 ការប្រកាសដាក់ដំណើរការកម្មវិធីថ្មីៗទាំង10នេះបានធ្វើឡើងនៅបរិវេណក្លឹបថោនដែលមានទីតាំងក្រោយក្រសួងអភិវឌ្ឍជនបទរាជធានីភ្នំពេញដោយមានការចូលរួមសុទ្ធតែជាលំដាប់តារាល្បីរបស់ផលិតកម្មថោននិងតារាសម្ដែងនៅក្នុងបណ្ដាកម្មវិធីនានារបស់ស្ថានីយទូរទស្សន៍ថោនបង្កើតឡើងនៅរសៀលថ្ងៃទី27ខែធ្នូឆ្នាំ2017 ស្ថានីយទូរទស្សន៍ថោនបានប្រកាសដាក់ដំណើរការកម្មវិធីជាង10នាដើមឆ្នាំ2017ខាងមុខនេះមានទាំងកម្មវិធីកំសាន្តវត្ថុកម្មវិធីកំសាន្តពិតជាសាសអបិយជំនឿភាពយន្តល្ខោនទូរទស្សន៍និងកម្មវិធីផ្សេងៗដោយសុទ្ធសឹងតែទាក់ទាញលោកផូសវណ្ណៈអគ្គនាយក សារព័ត៌មាននិងជាសោតទស្សន៍ក្រសួងព័ត៌មានបានឲ្យដឹងថាថោនបានផលិតកម្មវិធីនិងខ្សែភាពយន្តខ្មែរជំនួសដោយខ្សែភាពយន្តបរទេសលោកគាំទ្រស្ថានីយទូរទស្សន៍មួយនេះនិងសូមសំណូមពរដល់ស្ថានីយទូរទស្សន៍ដទៃទៀតផលិតភាពយន្តខ្មែរបានច្រើនដើម្បីគាំទ្រដល់អ្នកសិល្បៈខ្មែរយើង លោកអ៊ុតកឹមសេងអ្នកនាំពាក្យក្រសួនព័ត៌មានបានឲ្យដឹងផងដែរថាទ្រួតទួតថោនបានបង្កើតកម្មវិធីថ្មីៗប្រមាណជាង10កម្មវិធីសម្រាប់ឆ្នាំ2018មានកម្មវិធីកំសាន្តពិតជាសាសអបិយជំនឿភាពយន្តល្ខោនទ្រួតទួតបណ្ដឹងកម្មវិធីផ្សេងៗទៀតទាំងនោះគឺជាអ្វីដែលក្រសួនព័ត៌មាន ក៏ដូចជាស្រីរដ្ឋាភិបាលកំពុងតែត្រូវការឲ្យស្ថាប័នផ្សេងៗខិតខំផលិតកម្មវិធីដែលជារបស់ខ្លួនឯងលោកប៊ុនរតនៈហៅសេននាយកគ្រប់គ្រងផលិតកម្មថោនបានបង្ហាញពីជំនឿជាក់ថានៅក្នុងចំណោមកម្មវិធីដែលផលិតឡើងប្រមាណជាង12កម្មវិធីសុទ្ធតែទាក់ទាញ
cam vị thi đại cổng phong tại đầm la ca nú miền cam vị thi đôi chân phong cứ bên nhà dùng hai miền cam vị thi cổng sàn bà phai tiệt bật chỉ lịch thô na rô hô tập buôn tập pram cam vị thi tiệt lúc buôn rất là nà, bàn mình tỏ thá thao nâng mình khai cho các nông ca chụp lại tuần lựa ca phần lật cam vị thi xem xây nhu tệ cam vị thi tiếng nu miên đôi chia cam vị thi chạy chân kẻ cam vị thi môi na chỉ ca bật cam vị thi sở mô rộp hùm bài tóng cam vị thi nẹ khla hàn sọc nhóm cam vị thi cầm phai mong nâng cam vị thi ăn tất bốc ăn tất pra chết đàm xôm chùm riệp thá sàn đi trụ tù thảo cầm biên riệp chòm bằng hai sàn đại xài phiếp dôn chùm luôn bì rương chi rương phiện đại chế sàn đại rộp bò nẹ sầy phòn phông bò phá cứ rương xâm bắt bò rò nâng rương rây mì đại chìa chạc bò thá bất chìa chọc ba nà rộm tù sàn này kết chôn sở bê đại rương tàng bì ní chá lọc bình trang bì sân cung khám ái hai tua sầm đại anh có sầm rật sầm răng dọc tại tế bà xò lọ tiệt. Bạn đi chìa cam vị thi chùm nuôn đọc chiền rồi bỏ xa ni trụ tùa thaon bạn đang chạm xa ai nơi chân nằm bì bọn đọc rộng bày khẳng mộc hai bọn bọn có cho rùm tùa sân áp an đôi kênh phong đại. Bạn đi chân nét sầm rạp bọn miên thị bì khiêm bạn xô mình chọc bọn nét xô mọc cùn. Và cả tâm đa nâng cao chất subscribe và bỏ bóng phô ơn thật ổn khả nha.